មន្ត្រីក្រសួងធនធានទឹកនិងប្រជាពលរដ្ឋរស់នៅឃុំព្រែកអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលស្ថាប័នជាតិដែលពាក់ព័ន្ធស៊ើបអង្កេតការងារនិងទង្វើពុករលួយរបស់លោកច័ន្ទស៊ីណាតអនុរដ្ឋលេខាធិការក្រសួងធនធានទឹកនិងអូតូនីយមដែលជាអ្នកកាន់កម្មវិធីគម្រោងស្ដារបឹងបែកក្អមពលរដ្ឋភាគច្រើននៅឃុំព្រែកអញ្ចាញទទូចដល់រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងប្រធានអង្គភាពប្រឆាំងអំពើពុករលួយឲ្យត្រួតពិនិត្យសកម្មភាពការងាររបស់លោកច័ន្ទស៊ីណាតដែលបានយកទីតាំងបង្កបង្កើនផលកសិកម្មរបស់ពួកគាត់យកទៅលក់ឲ្យឈ្មួញជីកយកដីក្នុង1ហិកតាចំនួន 30,000 ដុល្លារអាមេរិកក្រោមហេតុផលគម្រោងស្ដារបឹងបៃក្អមដែលជាគម្រោងគោលនយោបាយសាច់ប្រាក់ពលកម្មរបស់រាជរដ្ឋាភិបាលកម្ពុជាមន្ត្រីមានឋានៈខ្ពស់ម្នាក់នៅក្រសួងធនធានទឹកស្នើមិនបញ្ចេញឈ្មោះបានឲ្យសារព័ត៌មាន The Cambodia Daily ដឹងនៅថ្ងៃទី23ខែកក្កដាឆ្នាំ2021នេះថាគម្រោងស្ដារបឹងបៃក្អមនៅស្រុកមុខកំពូលនេះគឺពិតជាអ្នកកាន់គម្រោងនិងបពុះបានបង្កើតឲ្យមានអំពើពុករលួយនិងប៉ះពាល់ដល់ដីបង្កបង្កើនផលកសិកម្មរបស់ពលរដ្ឋរស់នៅមូលដ្ឋានឃុំព្រែកអញ្ចាញពិតមែនជាពិសេសអ្នកកាន់គម្រោងស្ដារបឹងបៃក្អមដែលជាគម្រោងគោលនយោបាយសាច់ប្រាក់ពលកម្មរបស់រាជរដ្ឋាភិបាលគឺអ្នកកាន់គម្រោងនេះថែមទាំងបានកាប់កេងថវិការដ្ឋអស់រាប់រយលានដុល្លារអាមេរិកថែមទៀតផងចំណែកអ្នកកាន់គម្រោងស្ដារបឹងបៃក្អមនេះគឺមិនបានអនុវត្តតាមការចង្អុលបង្ហាញរបស់រាជរដ្ឋាភិបាលនោះទេប្រភពដដែលបន្តថាគោលនយោបាយសាច់ប្រាក់ពលកម្មនេះគឺរាជរដ្ឋាភិបាលកម្ពុជាបានចំណាយថវិការាប់រយលានដុល្លារដើម្បីផ្ដល់លទ្ធភាពឲ្យពលរដ្ឋក្រីក្រអត់ការងារធ្វើដោយរងគ្រោះអំពីវិបត្តិជំងឺ COVID-19 ប្រែក្លាយទៅជាមានការងារធ្វើតាមរយៈគម្រោងសាច់ប្រាក់ពលកម្មនេះប៉ុន្តែជាក់ស្ដែងបែរជាលោកច័ន្ទស៊ីណាតដែលជាអ្នកកាន់គម្រោងស្ដារបឹងបៃក្អមនេះបានងាកទៅវោះបរិវេណដីនៅក្នុងបឹងនេះសម្រាប់លក់ឲ្យឈ្មួញក្នុង1ហិកតា 30,000 ដុល្លារដើម្បីឲ្យឈ្មួញទាំងនោះនាំយកគ្រឿងចាក់មកជីកកកាយយកដីដើម្បីដឹកចាក់បំពេញឲ្យក្រុមហ៊ុនបរិយផ្ទះល្វែងដើម្បីប្រមូលលុយចែកបាក់ពួកខ្លួនចាយទៅវិញមិនត្រឹមតែប៉ុណ្ណោះលោកច័ន្ទស៊ីណាតបានយកទីតាំងដីកសិកម្មរបស់ប្រជាពលរដ្ឋដែលមានបានកម្មសិទ្ធិស្របច្បាប់នោះទៅវោះលក់ឲ្យឈ្មួញជីកយកដីលក់បន្ថែមទៀតប្រពន្ធពីមន្ត្រីធនធានទឹកបន្តថាក្រោយពេលពលរដ្ឋនាំគ្នាតវ៉ាលោកច័ន្ទស៊ីណាតបានស្នើទៅប្រមុខដឹកនាំរាជរដ្ឋាភិបាលឲ្យចេញអនុក្រឹត្យដាក់បឹងនេះជាសម្បត្តិរដ្ឋគ្រប់គ្រងវិញរាជរដ្ឋាភិបាលក៏បានចេញសរចរណជូនលោកជាសភារារដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីចោះដោះស្រាយវិវាទផ្សេងៗជាមួយប្រជាពលរដ្ឋប្រពន្ធដែលគួរឲ្យទុកចិត្តបានបញ្ជាក់ថាដីបឹងបែកក្អមពិតជាត្រូវបានអ្នកគ្រប់គ្រងគម្រោងស្ដារបឹងនេះក៏ដូចជាមន្ត្រីមន្ទីរធនធានទឹកខេត្តកណ្ដាលបានកំណត់តម្លៃលក់អាចដីទៅថៅកែគ្រឿងចាក់ប្រមាណ5ក្រុមហ៊ុនផ្សេងៗគ្នាក្នុងនោះថៅកែគ្រឿងចាក់នីមួយៗទិញដីក្នុងបឹងនោះចន្លោះ3ហិកតាទៅ20ហិកតាតាមមន្ត្រីកាន់គម្រោងបានកំណត់អភិបាលស្រុកមុខកំពូលលោកតុងស៊ីវមីបញ្ជាក់ថាការស្ដារដីបឹងនេះជាគម្រោងថ្នាក់ជាតិនិងត្រូវចំណាយលុយជាតិប៉ុន្តែលោកមិនដឹងខ្ទង់ចំណាយនោះទេចំណែកលោកអុកវណ្ណាប្រធានមន្ត្រីធនធានទឹកនិងអូតូនីយមខេត្តកណ្ដាលបានបដិសេធថាមិនបានដឹងរឿងលក់ដូរអាចដីនិងប៉ះពាល់ដីបង្កបង្កើនផលរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានពីគម្រោងស្ដារបឹងនេះឡើយទោះជាបែបនេះក្តីសារព័ត៌មាន The Cambodia Daily នៅមិនទាន់អាចទាក់ទងលោកច័ន្ទស៊ីណាតដែលជាអ្នកកាន់គម្រោងស្ដារបឹងបៃក្អមបាននៅឡើយទេនៅថ្ងៃទី23ខែកក្កដាឆ្នាំ2021នេះគណៈលោកច័ន្ទយុធាអ្នកនាំពាក្យក្រសួងធនធានទឹកនិងជារដ្ឋលេខាធិការក៏ពុំអាចសុំការបំភ្លឺបានដែរនៅរសៀលថ្ងៃនេះ